មយហាការុណេកាំងនាថង្ញយសាករបរគង្គវន្តេនិពុណកម្មភិរវិចេត្រនយទេសនាវិជាចរណសម្បណ្ណាយិណនយន្តិលោកតោវន្តេតមុតតមំធម្មំសម្មាសម្ពុទ្ធពូជិតំសីលាតិគុណសម្បន្នោថេតោមគ្គបលេសុយោវន្តេអរិយសង្ឃំតំបញ្ញខេតំអនុត្តរំវន្តនិយចនិតំបញ្ញំអ៊ីតេយំរតនតិយេហតន្តរាយោសពវត្ថហូតវាហំតសតេជាសាទូប្រពង្គំខ្ញុំបកណ្ណាសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរហន្តសម្មាសម្ពុទ្ធអម្ចាស់ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធម៌ជាទីសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរិយសង្ឃដែលជាសាវកនៃព្រះរមិរភិជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទៀតទូបង្គំខ្ញុំបកណ្ណាសូមនមស្ការសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចមន្ត្រីសង្ឃប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមគោរពចំពោះលោកគ្រូធម្មចារ្យអ្នកគ្រូធម្មចារណីពុទ្ធបរិស័ទលោកតាលោកយាយប្រុសស្រីទាំងអស់ដែលកំពុងស្ដាប់នៅក្នុងកម្មវិធីផ្សាយប្រធូររបស់ពុទ្ធិកមនុស្សភីនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានៅក្នុងកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនាជាទីគោរពជ្រះថ្លាទៀតកូនណានៅក្នុងថ្ងៃនេះអធិស្ឋានទៀតដោយសារតែកម្មវិធីរបស់យើងត្រូវផ្សាយប្រព័ន្ធវិទ្យុ3គឺ AM 104វិទ្យុពាណិជ្ជកម្មហើយនិងវិទ្យុ 87.7 នៅទីរួមខេត្តសៀមរាបនិងកំពង់ចាមប៉ុន្តែថ្ងៃនេះយើងអត់បានឡាយបន្តផ្ទាល់ទៅខាងភ្នំពេញដោយសារប្រព័ន្ធអុបតិចនឹងមានបញ្ហាអែរឺឬក៏ដាច់តាមផ្លូវយ៉ាងម៉េចឥឡូវនេះកំពុងតែ download Sky ដោយសារកុំព្យូទ័រនឹងក៏ពើទើបតែធ្វើថ្មីថ្មីអញ្ចឹងទៅឥឡូវកំពុង download ដើម្បីបង្កើត Sky ទៅតាក់ទងទៅ104ទៀតខាង104ប៉ុន្តែកំពង់ខ្សែនេះយើងលើតាមវិទ្យុនៅខាងខេត្តកំពង់ចាមហើយនឹងសៀមរាបវិទ្យុទាំងពីរនឹងស្ដាប់បានលើតែ104គេចាក់សិនទៀតព្រោះ download Sky នឹងវាចំណាយប្រមាណជា38មេអញ្ចឹងយូរបន្តិចដែរការ download នឹងយឺតបន្តិចអញ្ចឹងអត់ទាន់បានភ្ជាប់ទៅ104ហើយម្យ៉ាងទៀតឡាយតាមផេកពុទ្ធកម្មដិតសភីនឹងដើម្បីជូនដល់បងប្អូនយើងដែលលោកចង់ស្ដាប់ទាំងហើយនៅក្នុងថ្ងៃនេះអ្វីដែលសំខាន់ដែលយើងត្រូវលើកយកមកព្រោះក្នុងថ្ងៃនេះជាថ្ងៃ15កើតពេញបូរមីខែអាសាឍគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងព្រះអង្គទ្រង់យងយកបដិសន្ធិក្នុងកនៃព្រះនាងសិរិមហាមយាជាជាតិជាទីបំផុតរបស់ព្រះអង្គនៅក្នុងកំណើតសង្សារវដ្តនេះហើយប្រការទី2គឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បានចេញសាងពភ្នោះហើយសំខាន់មួយទៀតនោះគឺព្រះអង្គសម្ដែងនៅយមកបដិហាប៉ុន្តែអ្វីដែលសំខាន់គឺការសម្ដែងនៅបឋមទេសនាគឺធម្មចក្រកបវត្តនសូត្រ
តាមក្បិតទៅបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណជាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហើយគឺថាព្រះអង្គក៏ទ្រង់បានប្រកាសសម្ដែងនៅប្រធោជាឧទានជាឧទានដែរដូចជាអនេកជាតិទេសង្សារង្គសន្ធិវិសង្គអនិព្វិសង្គកហការង្គកវេសន្តោទុក្ខាជាតិបណបណង្គអីហ្នឹងក៏ជាពុទ្ធិកាព្រះអង្គដែរដែលជាបឋមពុទ្ធវចនៈដែរដែលជាបឋមពុទ្ធវចនៈដែរឬក៏ព្រះអង្គប្រកាសសម្ដែងនៅបកាសថាជាច្រើននៅក្នុងសព្ទាទាំង7ដែលព្រះអង្គទ្រង់បានគង់នៅក្នុងសមាបត្តិនៅក្នុងទីចេតិយសំខាន់មួយដូចជាអបរាជិតបលាំងឬក៏ដូចជានឹងអនិមិសកៈឬក៏ដូចជារតនចង្កមៈឬក៏រតនករៈរហូតដល់ទៅអជបាលនិក្រូតស្រស់មួយចលិនរាជាយតនៈយ៉ាងណាក៏ព្រះអង្គប្រកាសសម្ដែងជាព្រះគាថាដែរណាជាព្រះគាថាដែលជាព្រះឧទានអញ្ចឹងយើងសួរតើម៉េចបានមិនចាត់ទុកថាពធូដែលព្រះអង្គប្រកាសសម្ដែងទាំងអស់នោះជាបឋមទេសនាទៅថាមិនបានចាត់ទុករាប់ថាជាបឋមទេសនាដោយសារតែព្រះអង្គប្រកាសសម្ដែងទៅសត្វលោកមិនបានត្រាស់ដឹងទេឥតមានសត្វណាដែលមានចំណែកនៃការត្រាស់ដឹងនៅអរិយមគ្គអរិយផលនៃការស្ដាប់ពធូនោះឡើយដូច្នេះនៅពេលដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅធម្មចក្រកបវត្តនសូត្រនឹងគឺព្រះអញ្ញកោដញ្ញៈដែលជាមនុស្សជាតិជាមនុស្សបានសម្រេចជាព្រះអរិយបុគ្គលថ្នាក់សោតាបត្តិបុគ្គលហើយទេវតាជាព្រំ18កោដដែលបានសម្រេចមគ្គផលអញ្ចឹងបានជាថ្ងៃ15កើតពេញបូរមីខែអាសាឍនឹងគឺជាថ្ងៃសំខាន់គឺជាថ្ងៃព្រះអង្គប្រកាសសម្ដែងនៅបឋមទេសនាជាធម្មចក្រកបវត្តនសូត្រព្រោះតសັດដែលបានស្ដាប់ព្រះអង្គហើយគឺបានសម្រេចមគ្គនិងផលនិងសັດដែលបានស្ដាប់ព្រះអង្គនឹងគឺបានសម្រេចមគ្គនិងផលនឹងបានសម្រេចជាព្រះអរិយបុគ្គលជាព្រះអរិយបុគ្គលឥឡូវនេះគឺដើម្បីយើងនឹងបានស្វាតជ័យអាននៅធម្មចក្រកបវត្តនសូត្រប៉ុន្តែមុននឹងទៅដល់ធម្មចក្រកបវត្តនសូត្រនឹងគឺយើងឃើញការយាងចេញព្រះអង្គទៅទៀតហើយយើងមានបត្រៃបដកអញ្ចឹងគឺច្បាស់យើងអានតាមបត្រៃបដកទៅច្បាស់ជាងយើងចាំតាមមាត់ទៅណាគឺក្រោយអំពីព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គទ្រង់បាននិមន្តចេញអំពីអជាបាលនិក្រូតបន្ទាប់អំពីទទួលការរតនីរបស់សហម្បតីព្រំដើម្បីនឹងប្រកាស
សម្ដែងនៅព្រះធម៌ហ្នឹងគឺថាព្រះអង្គបានជួបនៅអាជីវៈម្នាក់ដែលមានឈ្មោះទៅឧបកៈនៅចន្លោះផ្លូវដែលព្រះអង្គចេញអំពីកយាទៅកាន់ដែនដីបរិណស័យហ្នឹងហើយស្រាប់ទៅពេលហ្នឹងប្រវកាយរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងព្រះអង្គទ្រង់មាននៅបរិស័ទលក្ខណៈ32ប្រការបរិស័ទស្អាតទាំងសម្បល់ផោផង់ទៀតព្រោះទៅបានសម្រេចនៅព្រះអរហន្តសម្មាសម្ពុទ្ធនឹងក៏ទៅសម្បល់ល្អណាស់នឹងដល់ពេលអញ្ចឹងទៅឧបការជីវៈនឹងហៅព្រះសម្មាសម្ពុទ្ធថាអវុសោអវុសោនឹងពាក្យស្មើភាពគ្នាព្រោះគេអត់តន់ស្គាល់ទៅព្រះអង្គជាពុទ្ធអីទេនឹងអត់តន់ស្គាល់ទេបានសាកសួរថាអវុសោឥន្ទ្រីទាំងឡាយរបស់អ្នកនឹងជ្រះថ្លាណាហើយស្បែកសម្បល់ឆោវិវ័នរបស់អ្នកនឹងក៏ល្អផោផង់អញ្ចឹងអ្នកណាជាគ្រូរបស់អ្នកហើយអ្នកបួសទឹះចំពោះណាហើយអ្នកពេញចិត្តចំពោះធម៌ណាសាកសួរព្រះសម្មាសម្ពុទ្ធចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាបង្គាប់ថាតបទៅឧបការជីវៈនឹងសัพเพភិភូសัพเพវិទូហមសមេសัพเพសុទហមេសុអនុបលតោសัพពញ្ញហោតណ្ហកយោវិមតោសយ៉ាងអភិញ្ញយៈកមុតតសយ៉ាងតថាគតជាអ្នកក្របសង្កត់នៅទេភូមិកៈធោទាំងអស់ត្រាស់ដឹងនៅចតុភូមិកៈធោទាំងអស់មិនប្រឡាក់ដោយកិលេសក្នុងទេពុមិកៈធោទាំងអស់បានលះចោលនៅទេពុមិកៈធោទាំងអស់ហើយមានចិត្តផុតសលាហើយព្រោះអស់ទៅនៃតណ្ហាដឹងច្បាស់នៅចតុភុមិកៈធោដែលខ្លួនឯងចាំបាច់ចំពោះបុគ្គលណាណាសុំណាបានសម្ដែងមកតទៀតថាអ្នកមេអច្ចរិយោអត្ថេសតិសោមេនវិជ្ជតេសតេវកាសមឹងលកាសមឹងណដ្ឋេមេបដិបកលោតថាគតមិនមានអាចារ្យទេមិនមានបកគោដតីស្មើនឹងតថាគតឡើយក្នុងលោកនេះព្រមទាំងទេវលោកមិនមានបកគោព្រៀបទឹមនឹងតថាគតបានឡើយអហញ្ញេអរហាលោកេអអង្គសត្ថាអនុត្តរោឯកោមហេសមាសម្ពុទ្ធោសេតភូតោស្មិនពុតោព្រោះថាតថាគតជាអរហន្តក្នុងលោកជាសាស្តាខ្ពស់បំផុតជាអ្នកត្រាស់ដឹងដោយប្របីចំពោះខ្លួនឯងតថាគតមានសេចក្តីត្រជាក់មានភ្លើងកិលេសរលត់ហើយធម្មចក្កង្វត្តេតុងកិច្ចហាមិកាសេនង្វរង្គអន្ធភូតាស្មឹងលោកាស្មឹងអហញ្ញហឹងអមតុទុភឹងឥឡូវតថាគតទៅកាន់ក្រុងនៃពួកជនអ្នកដែនកាសីដើម្បីនឹងសម្ដែងធម្មចក្រដោយបំណងថាតថាគតនឹងទូងនៅស្គរគឺអមតនិពានចំពោះសត្វលោកដែលងងឹតគឺអវិជ្ជាកំពុងក្របសង្កត់នឹង
នៅពេលនោះឯងទៅណាអធិស្ឋានសុំបញ្ចូលនេះដើម្បីតាក់ទងអាចតាក់ទងទៅខាង104ក្រែងបានស្ដាប់ទាំងអស់គ្នាដោយសារតែ104ហ្នឹងកំពុងតែចាក់ទេទៀតណាដល់ពេលអញ្ចឹងទៅកំពុងចាក់អញ្ចឹងអត់បានលឺថ្ងៃនេះខ្ញុំផ្សាយពីនេះបាទណាស់ទេអធិស្ឋានចាំមួយផ្លែទាំងអស់គ្នាព្រោះយើងនៅភ្ជាប់ទៅ104បន្តិចបាទណាស់ហើយយើងភ្ជាប់ទៅ104ហ្នឹងទៅបានស្ដាប់ទាំងអស់គ្នាលោកគ្រូហ៊ានហំជួយជួយប្រាប់ទៅខាង104ហ្នឹងឲ្យយើងភ្ជាប់តាម Sky ជូនគាត់បាទបានអញ្ចឹងយើងអត់បាទជួយប្រាប់ទៅ104យើងភ្ជាប់ទៅ104តែដើម្បីបានបាទអធិស្ឋានទៀតកាលណាយើងចូល104បានបាទព្រោះយើងកំពុងតែភ្ជាប់ទៅហើយបានថ្ងៃនឹងក្រុនទៀតណាគ្រូទីយកกระดาษនេះមកហ្នឹងក៏ណានៅពេលដែលឧបការជីវៈនឹងបានស្ដាប់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដែលព្រះអង្គទើបតែត្រាស់ដឹងថ្មីថ្មីដែលព្រះអង្គសម្ដែងនៅពគិតថាទាំងអស់ហ្នឹងគាត់ក៏កើតសេចក្តីស្ញប់ស្ញែងគាត់ថាអវុសោឯងបដិញ្ញាខ្លួនអញ្ចឹងសំតែជាអនន្តជីអ្នកជាអ្នកដែលឈ្នះមិនមានទីបំផុតសំហ៎សំនៅឈ្មោះថាអនន្តជីអ្នកហ្នឹងឯងបានគាត់ថាអញ្ចឹងមកពីគ្រូគាត់នេះឈ្មោះជីអ្នកដែរគ្រូរបស់ឧបការជីវៈហ្នឹងគឺគេឲ្យឈ្មោះថាជីអ្នកហ្នឹងដែលក្រៃមកគេហៅចែននេះឯងព្រោះគ្រូរបស់ឧបការជីវៈហ្នឹងគឺនិគុណធនិតបុត្រដែលជាអ្នកមេសាស្ត្រារបស់និគ្រុននោះយើងហៅនិគ្រុនដេរថៃណាបាទសាស្ត្រានិគ្រុនហ្នឹងឯងដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងព្រះអង្គទ្រង់ត្រាស់តបទៅវិញមេតិសាវេជនីហន្តិយេបតាអាសវកយ៉ាងជីតាមេបាបកាធម្មីតស្មហមុបកជីណូជនទាំងឡាយណាបានដល់នៅធូសម្រាប់ធ្វើអាសវៈឲ្យអស់ទៅជនទាំងឡាយនោះឈ្មោះថាជីអ្នកជាអ្នកឈ្នះកិលេសប្រកាសដោយជាតថាគតដែរតថាគតបានឈ្នះបាបធូរទាំងឡាយហើយមនាលឧបកព្រោះហេតុនោះទើបតថាគតបានឈ្មោះថាជីអ្នកជាអ្នកឈ្នះបាបធោនិងបន្តអំពីព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសំដែងអញ្ចឹងទៅអត់យល់ទេទៀតឧបការជីវៈអត់យល់ទេគ្រាន់តែងក់ក្បាលថាអឺងក់ក្បាលអញ្ចឹងដាក់ចំពោះព្រះអង្គថាអត់យល់ទេអញ្ច
ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រូវធ្វើដំណើរទៅដែលប្រកាសណាក៏ព្រះអង្គពុទ្ធបរិស័ទបងប្អូនយើងបន្តិចទៀតយើងនឹងបានស្ដាប់នៅធម្មចក្រហើយណាដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហ្នឹងព្រះអង្គទ្រង់បានត្រាស់ធ្វើដំណើរចេញអំពីពុទ្ធគយាទៅបានជួបឧបការជីវៈហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងព្រះអង្គក៏ទ្រង់បាននិមន្តទៅកាន់ព្រៃអិសិបតនៈមកតេយវ័នហ្នឹងគោបំណងរបស់ព្រះអង្គដើម្បីប្រកាសសម្ដែងនៅព្រះធម៌ដល់អិសីទាំង5នាក់នឹងឯងគឺមានកោដញ្ញវបពវតយមហានាមអសជិនឹងបាទនឹងទាំង5អង្គនឹងឯងដើម្បីបានឱកាសស្ដាប់ពធព្រោះអ្នកទាំងអស់នឹងមានឧបនិស្ស័យដល់ព្រមមានកិលេសតិចក្នុងភ្នែកនឹងមានទូលីតិចនោះគឺកិលេសនឹងឯងអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាហើយស្ដាប់ទាំងអស់គ្នាទៅអញ្ជើញលោកគ្រូចាន់ហួរម្នេះមកព្រោះបដើគឺសួរបដើឯងបាទអានបដើស័កសួរបដើនៅក្នុងពធនឹងដើម្បីបានឱកាសជជែកទៀតអញ្ចឹងនេះគឺទាំងស្រុងចឹងទាំងស្រុងចេញពីបត្រៃវិដកតែម្ដងបាទបាទយ៉ាងមិនអីគ្រូហើយណាលឺហើយ14ណាបាទខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានប្រភិយទ្រង់គង់នៅក្នុងអិសិបតនៈមកតិយវ័នទៀបក្រុងបរិណស័យក្នុងទីនោះឯងព្រះដ៏មានប្រភិយទ្រង់ត្រាស់ចំពោះបញ្ចវគិយភិក្ខុទាំងឡាយថាទ្វេមេភិក្ខវេអន្តាបពជិតេអ្នកអ្នកសេវិតាពីមនីលភិក្ខុទាំងឡាយធေါ်អបខាងពីប្រការនេះបពជិតមិនគួរសែបគប់ឡើយកតមេទ្វេធោអមទាំងពីរប្រការគឺអ្វីខ្លះយោកាយ៉ាងកាមេសុកាមៈសុខលកានយោគោហេណោកាមោបថុជានិកោអនរិយោអនត្តសញ្ញតោយោចាយ៉ាងអត្តកលមថានយោគោទុក្ខោអនរិយោអនត្តសញ្ញតោការប្រកបរឿយរឿយនៅសេចក្តីជាប់ជំពាក់ដោយកាមសុខក្នុងកាមទាំងឡាយដែលជាធោថោកទីបជារបស់អ្នកស្រុកជារបស់ពុទ្ធជនមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍មួយការប្រកបរឿយរឿយនៅសេចក្តីព្យាយាមធ្វើខ្លួនឯងឲ្យលំបាកដែលនាំមកនៅសេចក្តីទុក្ខមិនមែនជារបស់ព្រះអរិយបុគ្គលមិនប្រកបដោយប្រយោជន៍មួយចង់សាកសួរលោកគ្រូយេចំណុចក្នុងពាក្យសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងហើយទ្វេមេភិក្ខវេអន្តាផ្លូវអមគឺផ្លូវសងខាងពីរដែលបព្វជិតនឹងមិនត្រូវកប់បីសែបគប់ទេអ្នកសេវិតាពីនឹងថាបព្វជិតនឹងមិនកប់បីសែបគប់ទេហើយនៅក្នុងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកាមេសុកាមៈសុខលិកានយោគោការប្រកបរឿយរឿយនៅក្នុងកាមនៅក្នុងកាមទាំងឡាយគឺការប្រកបរឿយរឿយនៅសក្តិជាប់ជំពាក់ដោយកាមសុខក្នុងកាមទាំងឡាយហើយព្រះអង្គសម្ដែងថាអ្នកដែលត្រេកអរដោយបញ្ចកាមគុណហ្នឹងជាហីអ្នកធោះ
ជាធัวថោកទៀតកែមោជាធัวរបស់អ្នកស្រុកបោថុច្ចនិកោជាធัวរបស់បុត្រជនអនរិយោមិនមែនជារបស់អនរិយមិនមែនជារបស់ព្រះអរិយៈអនត្តសញ្ញតោនឹងមិនជាប្រយោជន៍ទេព្រះអង្គសម្ដែងអញ្ចឹងប៉ុន្តែចំណុចទី2ចំណុចទី2អត្តកលមថានយោគោការប្រកបរឿយរឿយដែលធ្វើខ្លួនឲ្យលំបាកព្រះអង្គសម្ដែងថាទុកខោជាទុកអនរិយោជាមិនមែនជារបស់អរិយៈអនត្តសញ្ញតោមិនមែនជារបស់មានប្រយោជន៍យើងចាប់ចាប់អារម្មណ៍ឲ្យច្បាស់ចំណុចទី1ដែលជាផ្លូវអមទី1ព្រះអង្គសម្ដែងថាការប្រកបរឿយៗដែលកម្មសុខក្នុងកាមទាំងឡាយនឹងវាជាធោះថោកទៀតជាធัวរបស់អ្នកស្រុកជាធัวរបស់បថុជនពាក្យបថុជននៅក្នុងទីនេះតាមកពិតទៅក្នុងព្រះតកថាលោកអត់ឲ្យប្រែចឹងទេលោកគ្រូចាន់នោះលោកថាជាធัวរបស់ជនដោយច្រើនលោកថាអញ្ចឹងលោកគ្រូចាស់នោះណាព្រោះជាធម៌របស់ជនដោយច្រើនបទធុជនិកោហ្នឹងជាធម៌របស់ជនដោយច្រើនគឺមានមនុស្សជាច្រើនអ្នកត្រេកអរធម៌ហ្នឹងឯងហើយស្រាប់តែដល់ពេលនៅក្នុងអត្តកលមថានយោព្រះអង្គអត់សម្ដែងតែធម៌ហ្នឹងថោកទាបទេបើយើងពិចារណាមើលបុគ្គលអ្នកធ្វើនៅអត្តកលមថានយោព្រះអង្គធ្លាប់សម្ដែងទៅថាព្រះអង្គពិចារណារហូតដល់40កັບបកគលអ្នកប្រវត្តទៅក្នុងអត្តកលមថានយោគហ្នឹងឲ្យបានសួរសុគតិហ្នឹងតាមម្នាក់ក៏អត់ដែរមានដែរដឹងទៅតកណ្ណបាយភូមិអត្តកលមថានយោគដូចជាធ្វើវត្តឆ្កែវត្តក្បីវត្តគោស៊ីតែស្មៅឬក៏ក្តាប់ដៃមិនលែងឬក៏ឆ្អើភ្លើងឬក៏ដេកនៅក្នុងទឹករយៈទឹកដៅយ៉ាងណាដែលប្រវត្តទៅក្នុងការវត្តប្រតិបត្តិអង្អែលដោយសិលពតនេះដែលជាអត្តកលមថានយោគនោះមិនបានព្រះអង្គមិនទ្រង់ត្រាស់ថាអត្តកលមថានយោគនេះជាធោះថោកទៀតផងតើជាធัวរបស់អ្នកស្រុកជាធัวរបស់ជនដែលច្រើនផងតើយ៉ាងណាសក្តីនោះឥឡូវដើម្បីបន្តទៅទៀតណាអានឹងជួយលោកគ្រូឆ្លើយល្មមសក្តីដែលអាចស្ដាប់បានខិតបន្តិចទៀតមកបាទបាទសាសុំគ្រប់ជ័យបាទបាទអរគុណណាស់ចំពោះលោកគ្រូបាទខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3នៅនមស្ការកណ្ណាជាម្ចាស់សង្ឃគ្រប់ប្រងល្អហើយសូមគ្រប់លោកបណ្ឌិតលោកគ្រូទាំងពីរពុទ្ធបរិស័ទទាំងអស់ផងបាទនឹងក្នុងថ្ងៃនេះជាថ្ងៃដ៏វិសេសវិសាលណាស់ដែលជាប់តាក់ទងជាមួយនឹងថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ព្រះអង្គទ្រង់សម្ដែងនៅបឋមទេសនាហើយនឹងរឿងរ៉ាវផ្សេងៗទៀតដោយលោកគ្រូបានលើកឡើងនឹងហើយឥឡូវនេះលោកគ្រូបានយកនៅបឋមទេសនាដែលជាបឋមចក្រវត្តនសូត្រជាប្រសូតមួយដែលព្រះអង្គប្រកាសជាដំបូងនៅអរិយសច្ចធម៌នឹងឯងហើយព្រះអង្គបដិសេធចោលនៅផ្លូវអមទាំងសងខាងគឺបព្វជិតនឹងគឺមិនគួរដល់ការសែបទេគឺប្រកាសអំពីមជ្ឈមាបរិបទាដែលជាផ្លូវកណ្ដាលប្រព្រឹត្តទៅដើម្បីបានសម្រេចនៅអមតធម៌កំចាត់បង់នៅជាតិជរាជាតិទីនមរណៈ
ហើយនៅក្នុងចំណុចបទធរលោកគ្រូបានលើកឡើងនឹងគួរឲ្យចាប់អារម្មណ៍ផងដែរនៅក្នុងអន្តធរដែលជាផ្លូវអមទាំងសងខាងនឹងឯងគឺចំណែកមួយជាប់តកតងជាមួយនឹងការប្រកបនៅខ្លួនដែលប្រកបទៅដោយសេចក្តីទុកធ្វើខ្លួនឲ្យជាទុកនឹងឯងដើម្បីកំចាត់បងនៅសេចក្តីទុកនៅក្នុងលោកនេះណាអានឹងដោយការប្រកបខ្លួនជាទុកអីចឹងទៅគិតថាវាជាបរិបទាប្រព្រឹត្តទៅដើម្បីរួចផុតចាត់ទុកហើយដល់មួយផ្នែកទៀតវាជាប់តកតងជាមួយនឹងការសោយនៅសេចក្តីសុខប្រព្រឹត្តទៅនៅក្នុងកាមអានឹងក៏ជាផ្លូវអមផងដែរហើយផ្លូវទាំងពីរហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូគឺព្រះអង្គបានមានបទពិសោធន៍ហើយទៀតណាព្រះអង្គបានប្រព្រឹត្តហើយគឺនិយាយពីធ្វើខ្លួនជាទុកនឹងគឺក្រៃលែងគ្មានដំណាធ្វើដោយព្រះអង្គឯ6ព្រះវស្សានឹងហើយការដែលព្រះអង្គសោយសុខនៅក្នុងកាមសម្បត្តិនឹងក៏មហាសែនក្រៃលែងជាតិជាច្រើននៅព្រះអង្គសោយនឹងក្នុងជាតិជាបបាទមុនធាតុក្តីមហាសទេសនៈក្តីសូមបីតែជាតិចុងក្រោយរបស់ព្រះអង្គនឹងក៏ព្រះអង្គបានសោយនៅសុខនៅក្នុងកាមនឹងក្រៃលែងផងដែរហើយក្នុងរឿងកាមនេះព្រះអង្គទ្រង់សម្ដែងនៅក្នុងព្យញ្ជនៈថាមានហីណោកាមោវាជាធរថោកទាបហើយវាជាធររបស់អ្នកស្រុកឯជាដើមអីចឹងទៅហើយដល់ពេលក្នុងអត្តកិលមន្ថានយោគអត់មានតែហីណោកាមោឯងមានតែទុកខោហ្មងហើយដល់អនិរិយោបោធុជនិកោអនិរិយោអនត្តសញ្ញតោហ្នឹងគឺដូចគ្នាអញ្ចឹងនឹកមានទុកខោអនិរិយោអសញ្ញសាអនត្តសញ្ញតោអញ្ចឹងនៅក្នុងចំណុចហ្នឹងយើងហ្នឹងហើយយើងពិចារណាមើលទៀតណាការប្រព្រឹត្តទៅក្នុងកាមវិញនេះវាហីណោមែនអត់វាជាធរថោកទាបមែនអត់ធរនឹងប្រសិនបើយើងប្រព្រឹត្តកដាលវាបានអត់ទៀតវាជាធរដែលប្រព្រឹត្តនៅក្នុងទីបិទទីបាំងទីកំបាំងរវាងស្ត្រីបរោះទៅពីរអ្នកអីចឹងណាប្រសិនបើធរនឹងវាជាធរថ្លៃធ្នូប្រណិតប្រសើរនឹងយើងប្រព្រឹត្តនៅកំដាលជំនុំចំណោមណាក៏មិនអីទៀតប៉ុន្តែវាថោកទាបណាស់ធរនឹងអោះវាប្រព្រឹត្តទៅត្រូវតែមានការបិទបាំងអីយ៉ាងណាយ៉ាងណានៅក្នុងអាកំបាំងស្ងាត់ស្ងាត់តែពីអ្នកអីចឹងជាដើមចឹងទៅហើយសម្រាប់ព្រះអរិយៈទាំងឡាយយើងគួរតែលើកមានបញ្ហាសំណួរសួរកន្លែងហ្នឹងទៀតតាចុះយើងថាវាមិនមែនជាធរវាជាធររបស់អ្នកស្រុកហ่ะវាថោកទាបជាធររបស់អ្នកស្រុកហ่ะមិនមែនជាធររបស់ព្រះអរិយៈចុះដូចជាពនាងវិសាខាលោកអនាថបណ្ឌកសេដ្ឋីឬក៏ព្រះអរិយបុគ្គលដតីទៀតដែលនៅជាសោតាជាមួយសកតិមិនក៏លោកនៅមានការប្រព្រឹត្តធរថោកទាបនឹងទៀតហើយវិជាធររបស់អ្នកស្រុកហើយលោកជាព្រះអរិយបុគ្គលហើយក្នុងជាយនៈនេះថាមិនមែនជាធររបស់ព្រះអរិយមិននាំមកនៅប្រយោជន៍ទេអត់មានប្រយោជន៍ទេត្រឹមត្រូវហើយទៀតព្រះអង្គប្រកាសសម្ដែងមួយប្អូសរបស់ព្រះអង្គគឺជាសច្ចធម៌អត់មានឃ្លៀនឃ្លាតទៅជាបការៈដតីទេវានៅតែជាធរថោកទាបមិនមែនជាធររបស់ព្រះអរិយដដែលនឹងឯង
ប៉ុន្តែបើយើងលើកយកនៅរឿងរាវជាសាតកៈជាបុគ្គលិកទឹកឋានឡើងយ៉ាងនេះយ៉ាងនោះអានេះវានិយាយពីរឿងកលេសដែលសោតាសកតិនឹងមិនទាន់លះបានអញ្ចឹងទេណាការពិតកលេសមិនទាន់លះបានតែយើងយកមកប្រៀបធៀបអីទៀតអាការប្រព្រឹត្តទៅនឹងគឺយ៉ាងណាយ៉ាងណាដល់អំណាចនៃលោភៈប្រកបទៅដោយការប្រាសច្ចៈនៅទិដ្ឋិអីនៅមានអញ្ចឹងលោភៈដែលទិដ្ឋិអស់មែនប៉ុន្តែទិដ្ឋិដែលវាវុបយុទ្ធវានៅមានមានះអីអញ្ចឹងទៅអញ្ចឹងកលេសដែលនៅមាននឹងគឺអាកលេសនឹងឯងដែលប្រព្រឹត្តទៅនៅក្នុងធម៌នឹងវានៅតែធម៌ថោកទាបមិនមែនជាធម៌របស់ព្រះអរិយៈដដែលនឹងឯងយើងមិនមែនទៅថាព្រះអរិយៈទៅសែបមេធុនយានាយានាអីមកជាប់តាក់តងមួយបត់នៅក្នុងចែងជំនៈនេះអត់ទេតម្លៃគ្នាទៀតអញ្ចឹងយើងឲ្យយល់អញ្ចឹងណាគឺកាមនឹងឯងនៅតែមិនមែនជាធម៌របស់ព្រះអរិយៈនៅជាធម៌ថោកទាបនៅជាធម៌របស់អ្នកស្រុកនឹងឯងប៉ុន្តែអ្វីដែលជាកលេសដែលមិនតន់លះបាននៅតែមានការប្រព្រឹត្តទៅនឹងជារឿងរបស់កលេសយើងមិនចោទសួរថាចុះព្រះអនាគាដែលលោកអស់នៅកាមរាគៈឬក៏ព្រះអរហន្តអីមិនក៏លោកមិនប្រព្រឹត្តទៅក្នុងរឿងហ្នឹងដោយសារហេតុបច្ច័យនឹងវាអត់មានឲ្យលោកប្រព្រឹត្តទៅក្នុងរឿងហ្នឹងវាអស់ទៅតែម្ដងទៀតណាចាប់ពីអនាគាទៅគឺឧបោសថហ្នឹងគឺអូតូម៉ាទិកគឺថាត្រូវតែបរិសុទ្ធអត់មានប្រព្រឹត្តទៅក្នុងរឿងអប្រមចរិយៈសិក្ខាបទអីទៀតទេការប្រព្រឹត្តមេធុនអីហ្នឹងអញ្ចឹងនៅក្នុងជាញ្ញៈកន្លែងហ្នឹងគឺបន្ថែមនៅក្នុងការមសុខាលកានិយោគហ្នឹងឯងគឺថាថែមនៅពាក្យថាហើយណោកែម៉ូអីអញ្ចឹងទៅនឹងគឺវាផ្លែកអំពីការប្រព្រឹត្តខ្លួនជាតុកអីអញ្ចឹងទៅឃើញអត្តកថាមួយកន្លែងលោកគ្រូនៅក្នុងសង្ឃយុត្តនិកាយលោកសម្ដែងថាធម៌នឹងឯងកាលណាបុគ្គលមានការប្រព្រឹត្តទៅក្នុងបដិបទានឹងលោកមានការប្រៀបធៀបដូចជាបុគ្គលអុំទូកលើគោកហើយទូកនឹងផ្ទុកទៅដោយភារៈដ៏ធ្ងន់នាំគ្នាជីកដល់ច្រើនទៀតហើយអុំលើគោកលើគោកហើយមិនមែនក្នុងទីវាលទីខ្សាច់ទៀតអុំនៅលើគោកហើយនៅក្នុងព្រៃស្ដុកទៀតតើដំណើរនៃទូកនោះអាចលឿនលយទៅខាងមុខដូចម្ដេចទៅហ្នឹងគឺមានការប្រៀបធៀបអញ្ចឹងណាទីណានៅក្នុងអន្តធម៌ពីរយ៉ាងបានព្រះអង្គអត់ឲ្យបបប្រចិត្តសែបទេវាមានតែការទាញថយក្រោយឲ្យវដ្តសង្សារហ្នឹងវែងឆ្ងាយសូមជួយរួមមួយលោកគ្រូប៉ុណ្ណឹងបាទសូមអរគុណបាទបាទអញ្ចឹងសូមអរគុណជួយពួកលោកគ្រូច័ន្ទហួរដែលបានលើកចំណុចខ្លះខ្លះមកដើម្បីពន្យល់និងអត្ថាធិប្បាយតាមដែលខ្ញុំបកដាក់ខ្ញុំបានសិក្សានឹងជាការចូលរួមបញ្ជាក់បន្ថែមទៀតទៀតមកថានេះគឺជាឧបាយនៃការសម្ដែងប្រធូររបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់បសិនបើព្រះអង្គសម្ដែងថាអត្តកលមថានយោគនឹងជាធម៌ថោកទាបដោយសារសម័យនោះមនុស្សជាច្រើនយល់ថាធម៌នឹងមិនមែនជាធម៌ថោកទាបទេទាំងបញ្ចវគិយៈទាំង5នាក់នឹងទៀតសោតក៏បានសម្គាល់ថាបដិបទាដែលនាំឲ្យបានលួចផុតចាទុកគឺត្រូវតែប្រព្រឹត្តខ្លួនឲ្យលំបាក
គឺត្រូវតែប្រវត្តទៅនៅក្នុងអតកលមថានិយោជនឹងឯងអញ្ចឹងណាទាំងបញ្ចវគិនឹងទាំងអញ្ញកោដញ្ញនឹងអញ្ចឹងបានអញ្ញកោដញ្ញនឹងបាននាំព្រះសម្មាសម្ពុទ្ធទៅប្រព្រឹត្តនៅទុក្ករកិរិយារហូតដល់ទៅ6ឆ្នាំហើយគ្រូបាអាចារ្យដតីទីទៀតឬសំណាក់បរិបត្តិដតីទៀតគឺយល់ថាអត្តកលមថានយោនោះគឺប្រសើរក្រៃលែងជាងណានាទាំងអស់ហើយប្រសិនបើព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាអត្តកលមថានយោនោះគឺជាហីអ្នកធោជាថោថោកទៀតគៀមមកធោជាធោរបស់អ្នកស្រុកពេលហ្នឹងអត់មានអ្នកបង្អោនចិត្តទៅដើម្បីស្ដាប់ធោព្រះអង្គទេសំបីតបញ្ចវិគយៈទាំង5អ្នកហ្នឹងប្រសិនបើពាក្យឮតែអត្តកលមថានយោនឹងជាធោថោកទៀតចិត្តទៅវើរវាយមកព្រោះអត់មានចិត្តអីទៅជ្រះថ្លានឹងស្ដាប់ទេពីព្រោះដោយការសម្គាល់របស់ខ្លួនឯងនោះខ្លាំងទៅថាអត្តកលមថានយោនឹងជាធោដ៏ប្រសើរដូច្នេះជាអបាយធម្មទេសនារបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសម្ដែងអំពីកាមសុខាលកានយោដែលអ្នកបួសជាទូទៅនៅសម័យនោះក៏យល់ថាកាមសុខាលកាលយោនឹងគឺការប្រព្រឹត្តរឿយនៅក្នុងកាមសុខនឹងនៅក្នុងកាមទាំងឡាយនឹងគឺជាធោថោកទៀតហើយជាធោថោកទៀតហើយអញ្ចឹងវាយល់ស្របទៅតាមគំនិតទៅតាមការយល់របស់ខ្លួនឯងរឹងរិតធ្វើឲ្យចិត្តនឹងបងអោនទៅនៅក្នុងការស្ដាប់ពធរបស់ព្រះសម្មាសម្ពុទ្ធចឹងបានព្រះអង្គប្រកាសសម្ដែងថាទ្វេមេភីកវេអន្តាបពវជិតេអ្នកអ្នកសេវិតពីមនីតិខុទាំងឡាយផ្លូវអមពីប្រការគឺកាមសុខលកនិយោគនេះមួយអតកលមថានិយោគនេះមួយគឺបពវជិតអ្នកបួសនោះមិនកោះបីសែបទេអញ្ចឹងដើម្បីបង្ហាញថាតើធោណាដែលជាចន្លោះកណ្ដាលមិនប្រព្រឹត្តទៅតាមធោអមទាំងពីរប្រការទើបធម្មទេសនារបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គក៏ទ្រង់បានលើកបញ្ជាក់អំពីធោដែលមិនអមទាំងផ្លូវទាំងពីរនោះពីព្រោះធោអមធោជាទីបំផុតសងខាងគឺថាទី1កាមសុខាលកានយោគទី2គឺអត្តកលមតានយោគដូច្នេះព្រះអង្គក៏ចាប់ផ្ដើមសម្ដែងនៅធោជាកណ្ដាលជាមជ្ឈមាបរិបត្តិបានព្រះអង្គទ្រង់ត្រាស់សម្ដែងថានឹងឯតេតេខោភិក្ខវេឧបហោអន្តេអនុបកម្មមជ្ឈមាបរិបត្តិតថាគតេអ្នកអភិសម្ពុទ្ធាចក្ខុករណីញាណករណីឧបសមាយៈអភិញ្ញយៈសម្ពុទ្ធយៈនពានិយៈសង្វត្តតេដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងថាមនាលភិក្ខុទាំងឡាយមិឆេមីបដិបទាមិនប៉ះពាល់នៅធោអមទាំងពីរខាងនោះតថាគតបានត្រាស់ដឹងហើយជាសក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសក្តីចេះដឹងប្រព្រឹត្តទៅដើម្បីសក្តីស្ងប់រម្ងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីនិព្វានមនាលភិក្ខុទាំងឡាយចុះមិឆេមីបដិបទានោះតើដោយម្ដេចដែលតថាគតត្រាស់ដឹងហើយជាសក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសក្តីចេះដឹងប្រព្រឹត្តទៅដើម្បីសក្តីស្ងប់រម្ងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីនិព្វានមិឆេមីបដិបទាគឺអរិយមគ្គប្រកបដោយអង្គ8ប្រការនេះឯងសម្មាទិដ្ឋិ
សម្មាសង្កប្បោសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិអរិយមគ្គ8ប្រការគឺអ្វីខ្លះគឺសេចក្តីយល់ត្រូវមួយសេចក្តីត្រេះរិះត្រូវមួយវាចាត្រូវមួយការងារត្រូវមួយការចិញ្ចឹមជីវិតត្រូវមួយសេចក្តីព្យាយាមត្រូវមួយសេចក្តីរលឹកត្រូវមួយការធ្វើចិត្តឯនឹងត្រូវមួយមនាលភិក្ខុទាំងឡាយនេះឯងហៅថាមជ្ឈិមាបដិបទាដែលតថាគតត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីចេះដឹងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រម្ងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីនិព្វាននឹងបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅមជ្ឈិមាបដិបទាដែលប្រកបតដោយអង្គ8ប្រការនឹងព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូព្រះអង្គក៏ទ្រង់បានប្រកាសសម្ដែងជាប់តាក់ទងជាមួយនឹងអរិយសច្ចអិទៀងខោភិកវេទុក្ខំអរិយសច្ចំនេះចាប់ពីនឹងទៅណាមនាលភិក្ខុទាំងឡាយក៏សេចក្តីទុក្ខនៅឯងហៅថាអរិយសច្ចគឺជាតិជាទុក្ខជារាជាទុក្ខជាតិជាទុក្ខមរណៈជាទុក្ខដំណើរជួបប្រសពដោយសត្វនិងសង្ខារមិនជាទីស្រឡាញ់ទាំងឡាយជាទុក្ខដំណើរប្រប្រាសចាកសត្វនិងសង្ខារជាទីស្រឡាញ់ទាំងឡាយជាទុក្ខបុគ្គលប្រាថ្នារបស់ណាមិនបានរបស់នោះជាទុក្ខបើពោដោយសង្ខេបឧបាទានខន្ធទាំង5ប្រការនេះឈ្មោះថាជាទុក្ខមនាលភិក្ខុទាំងឡាយហេតុជាទីកើតឡើងនៃទុក្ខនេះហៅថាអរិយសច្ចគឺតណ្ហានេះឯងជាធម្មជាតិនាំឲ្យកើតទុក្ខប្រកបដោយសេចក្តីរីករាយនិងត្រេកត្រអាលជាធម្មជាតិនាំសត្វឲ្យត្រេកត្រអាលក្នុងភពនោះតណ្ហាគឺអ្វីខ្លះគឺកាមតណ្ហាភវតណ្ហាមួយវិភវតណ្ហាមួយមនាភិក្ខុទាំងឡាយសេចក្តីរលត់នៃទុក្ខនេះហៅថាអរិយសច្ចគឺសភាវៈនឿយណាយនឹងការរលត់ដោយមានសេះសល់ជាសភាវៈលះបង់ក្រវែងចោលជំរុះចោលមិនមានអល័យចំពោះតណ្ហានោះមនាភិក្ខុទាំងឡាយបដិបទាជាដំណើរទៅកាន់ទីរំលត់ទុក្ខនោះហៅថាអរិយសច្ចគឺអរិយមគ្គប្រកបដោយអង្គ8ប្រការនេះឯងអរិយមគ្គគឺអ្វីខ្លះគឺសេចក្តីយល់ត្រូវមួយរហូតដល់ការតម្កល់ចិត្តត្រូវមួយមនាភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញ្ញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលតថាគតមិនដែលបានឮក្នុងការមុនថាទុក្ខនេះហៅថាអរិយសច្ចដូច្នេះឡើយមនាភិក្ខុទាំងឡាយពន្លឺកើតឡើងហើយដល់តថាគតថាទុក្ខនេះហៅថាអរិយសច្ចដែលគប្បីកំណត់ដឹងមនាភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញ្ញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលតថាគតមិនបានឮក្នុងការមុនថាទុក្ខនេះហៅថាអរិយសច្ចដែលបុគ្គលកំណត់ដឹងហើយមនាភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញ្ញាណកើតឡើងហើយប្រាជ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលតថាគតមិនបានឮក្នុងការមុនថាហេតុជាទីកើតឡើងនៃទុក្ខនេះហៅថាអរិយសច្ចដូច្នេះឡើយ
មនីភិក្ខុទាំងឡាយពន្លឺកើតឡើងហើយដល់តថាគតតណ្ហាជាហេតុឲ្យកើតទុក្ខនោះឈ្មោះថាអរិយសច្ចដែលតថាគតក៏បីលះបង់ចោលបិយលៈមនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយប្រាជ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮក្នុងការមុនថាតណ្ហាជាហេតុឲ្យកើតទុក្ខនោះឈ្មោះថាអរិយសច្ចដែលតថាគតលះចោលហើយមនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮមើលក្នុងការមុនថាសេចក្តីរលត់ទុក្ខនេះហៅថាអរិយសច្ចដូច្នេះឡើយមនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮមើលក្នុងការមុនថាសេចក្តីរលត់ទុក្ខនោះឈ្មោះថាអរិយសច្ចដែលតថាគតក៏បីធ្វើឲ្យជាក់ច្បាស់មនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮមើលក្នុងការមុនថាសេចក្តីរលត់ទុក្ខនេះហៅថាអរិយសច្ចដែលតថាគតធ្វើឲ្យជាក់ច្បាស់ហើយមនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយពន្លឺកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮមកក្នុងការមុនថាបដិបទាជាដំណើរទៅកាន់ទីរំលត់ទុកនេះហៅថាអរិយសច្ចដូច្នេះឡើយមនីភិក្ខុទាំងឡាយពន្លឺកើតឡើងហើយដល់តថាគតថាបរិបទាជាដំណើរទៅកាន់ទីរំលត់ទុកនោះហៅថាអរិយសច្ចដែលតថាគតក៏បីចម្រើនបិយលៈមនីភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺកើតឡើងហើយដល់តថាគតក្នុងធัวទាំងឡាយដែលតថាគតមិនដែលបានឮមកក្នុងការមុនថាបដិបទាជាដំណើរទៅកាន់ទីរំលត់ទុកនោះឈ្មោះថាអរិយសច្ចដែលតថាគតចម្រើនហើយមនីភិក្ខុទាំងឡាយមួយទៀតញាណទស្សនៈការដឹងនិងការឃើញមានបរិវត្តៈវិល3មានអាការៈ12យ៉ាងនេះក្នុងអរិយសច្ចទាំង4នេះរបស់តថាគតមិនទាន់បរិសុទ្ធត្រឹមដរាបណាភិក្ខុទាំងឡាយត្រឹមណាភិក្ខុទាំងឡាយតថាគតមិនទាន់ប្រាជ្ញាខ្លួនថាជាអ្នកត្រាស់ដឹងចំពោះសម្មាសម្ពុទ្ធញ្ញាណដ៏ប្រសើរក្នុងលោកព្រមទាំងទេវលោកមារលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសមណព្រាហ្មណ៍ទាំងមនុស្សជាសមត្ថទេពនិងមនុស្សដ៏សេះត្រឹមនោះឡើយមនីលភិក្ខុទាំងឡាយលុះដាតៃញាណទស្សនៈមានប្រវត្តិ3មានអាការៈ12យ៉ាងនេះក្នុងអរិយសច្ចទាំង4នេះរបស់តថាគតបរិសុទ្ធតាមពិតក្នុងកាលណាមនីភិក្ខុទាំងឡាយទើបតថាគតបដិញ្ញាខ្លួនថាជាអ្នកត្រាស់ដឹងចំពោះសម្មាសម្ពុទ្ធញ្ញាណដ៏ប្រសើរក្នុងលោកព្រមទាំងទេវលោកមារលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសមណព្រាហ្មណ៍ទាំងមនុស្សជាសមត្ថទេពនិងមនុស្សដ៏សេះក្នុងកាលនោះមួយទៀតញាណទស្សនៈកើតឡើងដល់តថាគតថាវិមុតគឺអរហត្តផលរបស់តថាគតមិនកម្រើកឡើយជាតិនេះផុតត្រឹមនេះហើយឥឡូវនេះភពថ្មីមិនមានទេ
លុះព្រះមានព្រះភិក្ខត្រាស់ពាក្យនេះចប់ហើយពួកបញ្ចវគិយភិក្ខុក៏មានចិត្តរីករាយចំពោះពាក្យសັດរបស់ព្រះមានព្រះភិក្ខុគូណាឥឡូវនេះគឺនឹងជើញលោកគ្រូបន្តទៀតដើម្បីដេញដោលបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់សម្ដែងនៅក្នុងអរិយសច្ចៈទាំង4ទៀតអរិយសច្ចៈទុកនឹងគឺកំណត់ដឹងទុកនឹងគឺជាការកំណត់ដឹងហើយតណ្ហាដែលនាំឲ្យកើតទុកនឹងជាធោដែលត្រូវលះបង់និរោធដែលនាំឲ្យរំលត់ទុកនឹងជាធោដែលត្រូវធ្វើឲ្យជាក់ច្បាស់ហើយមគ្គប្រកបដោយអង្គ8នឹងឯងជាធោដែលត្រូវធ្វើឲ្យចម្រើនបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងយ៉ាងនឹងហើយទើបព្រះអង្គបានបដិញ្ញាជួបព្រះអង្គថាញាណទស្សនៈមិនទាន់បរិសុទ្ធតាមសភាពពិតដែលមាននៅបរិវត្ត13អាការៈ12ក្នុងអរិយសច្ចៈទាំង4ហ្នឹងដរាបណាទេព្រះអង្គមិនបានបដិញ្ញាខ្លួនថាជាអ្នកបានសម្រេចសម្មាសម្ពោធិញ្ញាណឡើយដរាបណាដែលញាណទស្សនៈដែលបានឃើញតាមសភាពពិតមានបរិវត្ត13អាការៈ12ក្នុងអរិយសច្ចៈទាំង4នឹងឯងច្បាស់ពិតប្រាកដហើយចំពោះព្រះអង្គដែលមានភាពបរិសុទ្ធហើយទើបព្រះអង្គបានបដិញ្ញាខ្លួនថាជាអ្នកបានសម្រេចនៅសម្មាសម្ពោធិញ្ញាណជាប្រពុតអញ្ចឹងជើញលោកគ្រូចាន់ហួបន្តតិចទៅយ៉ាងណាយ៉ាងណាចាំខ្ញុំប្រកាសថាខ្ញុំនឹងចូលរួមអត្ថាធិប្បាយតាមសេចក្តីរបស់ព្រះតកថាដីកាគន្ធ័យអីទាំងព្រោះត្រៀមទុកសម្រាប់សន្តានាធម្មចកវវត្តនសូនឹងតើបរិវត្ត13មានអាការៈ12ក្នុងអរិយសច្ចៈទាំង4នឹងយ៉ាងម៉េចលោកគ្រូណាដើម្បីប្រគេនគុណចាស់នៃចែកជូនពុទ្ធបរិស័ទយើងទាំងសូមអនុមោទនីបាទបាទសាធុសាធុពិរោះទៀតហ្នឹងធម្មចក្រកបវត្តនសូត្រហ្នឹងគឺជាចក្រនៃធរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្វិលទៅដោយអំណាចនៃព្រះសពេញុតញ្ញាណដែលនរណាណាក្នុងលោកមិនអាចដើម្បីបង្វិលនៃចក្រនឹងដោយព្រះសម្មាសម្ពុទ្ធបានទេប៉ុន្តែឃើញព្រះអង្គសរសើរនៅព្រះធម្មសេនាបតីសិរីបុត្រទេណានឹងក្រោយពីបានត្រាស់ដឹងបារមីបានសន្សំគ្រប់គ្រាន់អីចឹងទៅក៏ព្រះអង្គសរសើរថាអាចសម្ដែងនឹងគឺសម្ដែងតាមព្រះអង្គទេប៉ុន្តែមិនអាចប្រកាសដោយព្រះអង្គដោយប្រសពពញ្ញុតញ្ញាណប្រពត្តទៅនៅក្នុងរឿងអរិយសច្ចធម៌ដែលប្រព្រឹត្តទៅនៅក្នុងបរិវត្ត13ទៅជាអាការៈ12ចឹងអាការៈ12អត់មានអ្វីយ៉ាងដតីក្រៅអំពីបរិវត្ត13ដែលប្រព្រឹត្តទៅក្នុងអរិយសច្ចធម៌ទាំង4នឹងទេទីណា
អីស្អីទៅអរិយសច្ចធម៌ទាំង4លោកគ្រូបានលើកឡើងហើយមានទុក្ខសច្ចៈនឹងគឺរាប់តាំងពីជាតិជរាជាតិមរណៈអីអញ្ចឹងទៅនឹងដោយសុតន្តន័យដោយអភិធម្មន័យគឺលោកសរុបចុងក្រោយណបានឧបាទានខណ្ឌណាទីណាឧបាទានខណ្ឌទាំង5ហ្នឹងគឺជាទុក្ខសច្ចៈអាអីអយុលតអវ័យជាឧបាទានខណ្ឌនិងអវ័យជាបញ្ញខណ្ឌបញ្ញខណ្ឌឧបាទានខណ្ឌគឺផ្សេងគ្នាកុំឲ្យច្រឡំទេណាឧបាទានខណ្ឌនឹងឯងគឺសំដៅយកខណ្ឌដែលឧបាទាននឹងចាប់ប្រកាន់យកណាអេតាំងមគ្គមថានោះជារបស់អញជាដើមនឹងអានឹងគឺយើងដកនៅលោកតរៈចិត្តណាដកនៅលោកតរៈចិត្តទាំង40ចេញទៅហើយជាមួយនឹងអរិយមគ្គអានឹងមិនមែនជាអារម្មណ៍របស់ឧបាទានខណ្ឌចាប់យកទេដល់ពេលបញ្ញខណ្ឌយើងសរុបយកទាំងអស់ទៀតណាបញ្ញខណ្ឌនឹងយករូប28ចិត្ត121ដួងហើយជាមួយចេតសិក52ទោះបីចេតសិកដែលជាអរិយមគ្គ8ហ្នឹងក៏ចូលទៅក្នុងបញ្ញខណ្ឌទាំងអស់ដល់ឧបាទានខណ្ឌដែលជាទួតុកនេះអានឹងគឺថាយើងដកនៅចិត្តនឹងចេតសិកដែលជាសច្ចៈវិមុតចេញណាដែលជាលោកតរៈនឹងជាសច្ចៈវិមុតហើយដល់ពេលទុក្ខសច្ចៈអានឹងបានដល់តណ្ហាទាំង3មានកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាបើនិយាយពីអង្គធម៌គឺលោភៈចេតសិកដែលយើងវាពីទុក្ខសច្ចៈមកនោះលោភៈមួយនឹងឯងគឺថាគឺជាទុក្ខសមុទយៈណាជាហេតុការកើតឡើងនៃសេចក្តីទុក្ខនោះព្រោះមានលោភៈការជាប់ចំពាក់នៅក្នុងអារម្មណ៍នឹងឯងឯចំណែកនិរោធនេះឯងគឺជាឈ្មោះរបស់ព្រះនិព្វានដែលជាអសង្កតធាតុអញ្ចឹងទេណានិរោធនិជាមួយនឹងរោធៈរោធៈហ្នឹងបើយើងពាក្យសັບហ្នឹងយើងដោយច្រើនយើងនិយាយថាជាការរលត់ណាវាអត់មានរលត់មាន2ទៀតវាមានឧបាទៈនិរោធនិងអនុបាទៈនិរោធប៉ុន្តែនៅក្នុងសច្ចៈទី3នេះឯងមិនមែនជាឧបាទៈនិរោធទេមិនមែនរលត់ព្រោះតកាកើតឡើងទេមិនមែនយ៉ាងកិញចិសមុទ្ទយធម្មង សពន្ធនិរោធធម្មង ទេធម្មជាតិណាដែលកើតឡើងធម្មជាតិនោះមានការរលត់ទៅជាធម្មតាអានឹងសំដៅយោសង្កតធរដែលមានបច្ច័យប្រជុំតតែងកើតហើយរលត់ប៉ុន្តែព្រះនិព្វានដែលជានិរោធនេះជាអនុបាទនិរោធគឺរលត់ព្រោះអត់មានអ្វីកើតទេវាអត់មានអីកើតឡើងដូចជាសង្កតវាជាអសង្កតវាអត់មានអីប្រជុំតតែងឲ្យកើតឡើងហើយរលត់ទេវាអត់ទេសាប់នឹងលោកបញ្យលថារោធៈនឹងប្រែថាគុកនេះនឹងគឺថាជាការចេញទេណាចេញផុតចេញចាកអំពីគុកនៃវត្តដាក់នឹងអីហៅថានិរោធហើយចំណែកអរិយមគ្គប្រកបដោយអង្គ8មានសម្មាទិដ្ឋិជាបរិចារិកៈឬក៏បរិចវាំងអីនាំមុខនៃអរិយមគ្គដតីដតីទៀតនឹងគឺថាអានឹងក៏ជាសច្ចៈមួយដែរអញ្ចឹងធម៌ទាំង4ហ្នឹងយើងឈ្មោះថាជាអរិយសច្ចៈសច្ចៈហ្នឹងគឺធម៌ពិតធម៌មែនអរិយហ្នឹងគឺថាប្រសើរមិនបុព្វរិទ្ធ
ធម៌នឹងអត់វិប្រិតអត់ប្រែប្រួលជាយ៉ាងដតីទេណាសច្ចៈនឹងគឺថាទុក្ខសច្ចៈគឺទុក្ខសច្ចៈអាសមុទ័យគឺសមុទ័យអាគឺអត់មានវិប្រិតប្រែប្រួលផ្លាស់ប្ដូរគ្នាទេហើយអត់ទៅជាយ៉ាងដតីគឺមិនទៅជាសត្វទៅជាបុគ្គលទេវាជាសត្វវាជាសច្ចៈធម៌វាជាសង្កតៈធម៌វាជាអសង្កតៈធម៌វាជាលោកយៈនិងលោកកតរៈវាជាហេតុនិងវាជាផលវានិតថិតនៅក្នុងសញ្ញតោទាំងអស់គឺវាអត់មានជាសត្វប្រែប្រួលទៅជាអរិយសច្ចៈទៅជាសត្វទេហើយបុគ្គលដែលអាចទៅជាព្រះអរិយបាននឹងក៏ដោយសារតែមានធម៌ទាំងអស់នឹងដែរព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអក្យសាវកអសិតិមហាសាវកឬក៏បកតិសាវកទាំងឡាយនឹងឯងដែលជាអរិយនឹងយៈបុគ្គលនឹងដោយសារតែការចូលទៅឃើញនៅអរិយសច្ចធម៌នឹងឯងបានសម្រេចនៅភាពជាព្រះអរិយបានហៅថាជាអរិយសច្ចធម៌នឹងគឺមានន័យច្រើនណាស់នៅក្នុងពាក្យថាអរិយសច្ចធម៌នឹងឯពាក្យអរិយនឹងក៏មានការពន្យល់ច្រើនឯទៅទៀតទៅហើយនៅក្នុងអរិយសច្ចធម៌នេះឯងគឺប្រព្រឹត្តទៅដល់អំណាចនៃបរិវត្តដាក់3អ្វីទៅបរិវត្តដាក់3ទៅទៀត1គឺសច្ចញាណអានឹងជាបរិវត្តដាក់1 2គឺកិច្ចញាណ3គឺកតញាណណាសតញាណញាណណាញាណញាណក្នុងទីនេះដោយលោកគ្រូបានលើកឡើងមិញចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពលឺភ្លឺស្វាងកើតឡើងហើយញាណញាណនឹងឯងគឺសំដៅយកបញ្ញានឹងឯងសំដៅយកវិជ្ជានឹងឯងណាគឺនៅក្នុងសច្ចញាណគឺបញ្ញាដែលចូលទៅឃើញធម៌ទាំងអស់ហ្នឹងជាសច្ចធម៌ជាសច្ចៈជាធម៌ពិតធម៌មែនជាធម៌មិនវិប្រិតនឹងឯងនឹងគឺជាបញ្ញាមួយដែលបានឃើញអញ្ចឹងទៅយ៉ាងម៉េចទៀតវាឃើញនៅក្នុងអរិយសច្ចៈនឹងឯងក្នុងអរិយសច្ចៈទាំង4នឹងឯងមានទុក្ខសច្ចៈជាដើមនឹងគឺបញ្ញាវាអត់មានទៅឃើញអ្វីដតីទេណាអត់មានទៅធ្វើកងជ្រើកបោហោះទូរស័ព្ទ iPad iPhone អីនៅក្នុងអេឡិចត្រូនិកអីទេឬក៏អ្វីបកកើតឡើងក្នុងលោកអីទេបញ្ញានៅក្នុងទីនេះគឺឃើញនៅសច្ចធម៌ណាទុក្ខេញាណังបញ្ញាដែលឃើញថាវាជាទុក្ខវាជាហេតុដែលនាំឲ្យកើតទុក្ខជាដើមនឹងសច្ចញាណនឹងអញ្ចឹងទៀតហើយសច្ចញាណនឹងមាន2ទៅទៀតមានអនុពោធញាណនិងបរិវេធញាណអនុពោធញាណនឹងជាលោកយៈគឺចូលទៅឃើញនៅអរិយសច្ចនឹងដោយអំណាចនៃវិបស្សនាដែលជាលោកយៈដល់បរិវេធញ្ញាណនឹងគឺថាឃើញដល់អំណាចនៃលោកតរៈអីអញ្ចឹងទៅប៉ុន្តែបរិវេធញ្ញាណនឹងក៏ឃើញដល់អំណាចនៃការបានស្ដាប់ផងដែរហើយដល់ពេលកិច្ចញ្ញាណនេះក៏ជាញ្ញាណមួយផងដែរជាបញ្ញាមួយផងដែរដែលចូលទៅដឹងថាទុកមិនមែនជាកិច្ចត្រូវលះទេណាទៀនមិនមែនតែយើងសិក្សាអំពីទុកអញ្ចឹងទៅអេធ្វើមិនលះបង់នៅសេចក្តីទុកលះអត់បានទេទុកហ្នឹងគឺជាបរិញ្ញាកិច្ចប្រន់តែមានការចូលទៅកំណត់ដឹងថានឹងជាទុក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 វាមិនមែនសត្វបុគ្គលណាជាអ្នកទុកទេទុកមានមែនប៉ុន្តែសត្វជាអ្នកកើតទុកអត់មានទេឯសាសនាដទៃគេនិយាយថាពុទ្ធសាសនានឹងមិនដឹងជាស្អីនិយាយទៅពីរឿងទុកវេទនាជាសុខក៏ទុកវេទនាជាទុកក៏ទុកវេទនាជាឧបេក្ខាក៏ជាទុកស្អីក៏ជាទុកទាំងអស់ណាហើយសាសនាគេសប្បាយរីករាយគេច្រៀង
គេលេងភ្លេងគេសរសើរព្រះគេសប្បាយឯងនិយាយរឿងទុកណាការពិតយើងនិយាយតែរឿងសច្ចធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសតែរឿងសច្ចធម៌មិនមែននិយាយរឿងទុកឲ្យយើងទៅកើតទុកទេណាព្រះអង្គសំដែងអំពីទុកឲ្យយើងកំណត់ដឹងនៅទុកដើម្បីអីទៀតដើម្បីដកនៅសេចក្តីប្រកាន់នៅក្នុងទុកនឹងថាយើងគឺជាអ្នកទុកហើយពេលទុកកើតមកដល់យើងអត់មានតក់ស្លុតភ័យរន្ធត់ថាយើងគឺជាអ្នកទទួលនឹងទុកនឹងទេហើយនៅក្នុងតណ្ហានេះដែលជាតួសំខាន់ណាជាបហានកិច្ចទៀតណាកិច្ចត្រូវលះបង់អ្នកណាជាអ្នកលះបង់តណ្ហាយើងឬថាអត់ទេអរិយមគ្គណោះអរិយមគ្គដែលធ្វើតែជាភាវេតបកិច្ចកិច្ចតែចម្រើនហ្នឹងពេលដែលអរិយមគ្គកើតឡើងហ្នឹងគឺចូលទៅកំណត់ដឹងទុកហើយលះបង់នៅតណ្ហាដែលជាហេតុដែលនាំឲ្យកើតទុកអាយអរិយមគ្គហ្នឹងយើងជាអ្នកធ្វើឬថាអត់ទេវាកើតឡើងអាស្រ័យហេតុបច្ច័យទៀតនៅក្នុងនេះនិយាយអរិយសច្ចធម៌សុទ្ធសុទ្ធហ្មងនិយាយអំពីសង្កតធម៌អសង្កតធម៌អត់មានសត្វបុគ្គលណាជាអ្នកបកើតអរិយមគ្គបានទេប្រសិនបើអត់មានឧបនិស្ស័យនៃការអប់រំនៅសតិប្បដ្ឋានទាំង4មកអរិយមគ្គអត់កើតឡើងបានទេហើយសតិប្បដ្ឋានទាំង4ហ្នឹងយ៉ាងម៉េចជាបុកបបៀកនៃអរិយមគ្គណាទៀតណាហើយសតិប្បដ្ឋានហ្នឹងយ៉ាងម៉េចយើងជាអ្នកធ្វើទៀតណាថាអត់ទេគឺកើតឡើងអាស្រ័យហេតុបច្ច័យដដែលហើយដល់ពេលមគ្គដែលមានការកើតឡើងអញ្ចឹងមានការប្រហាបងនៅតណ្ហាកំណត់ដឹងនៅទុកអីអញ្ចឹងទៅអានឹងបានសម្រេចនៅកិច្ចមួយទៀតគឺព្រះនិព្វានទៀតនិរោធសច្ចៈនឹងឯងគឺជាសច្ចៈកិរិយាកិច្ចកិច្ចដែលត្រូវធ្វើឲ្យជាក់ច្បាស់នឹងគឺដោយអំណាចនៃមគ្គដែលបានកើតឡើងនឹងឯងបានបរហាបងនៅកលេសហើយគឺសភាពនៃមគ្គនឹងឯងមាននៅព្រះនិព្វានមកជាអារម្មណ៍ហើយព្រះនិព្វាននេះឯងគឺត្រូវតែមានការជាក់ច្បាស់មានការជាក់ច្បាស់ដោយអំណាចនៃអរិយមគ្គនឹងឯងប៉ុន្តែយើងត្រូវដឹងថាអរិយមគ្គជាហេតុនិរោធសច្ចៈជាផលប៉ុន្តែមិនមែនជាហេតុនៅក្នុងហេតុបច្ចយោទេណាគ្រាន់តែថាប្រសិនបើមិនមាននៅអរិយមគ្គទេព្រះនិព្វានក៏អត់មានដែរដោយរបៀបថាយើងជារោគយើងនឹងជារោគយើងថាយើងអស់នៅរោគជារោគនឹងដោយសារតែយើងលេបថ្នាំឱសថបើមិនមានឱសថទេយើងអត់ជារោគទេអញ្ចឹងយើងប្រៀបធៀបឱសថនឹងដូចជាអរិយមគ្គអញ្ចឹងការជារោគនឹងដូចជានិរោធសច្ចៈអញ្ចឹងប៉ុន្តែការជានរោគនឹងដោយសារតែយើងនឹងរោគនឹងវាអស់ទៅតាទៀតយើងជាសះស្បើយដោយសារអស់រោគតាមិនដោយសារថ្នាំទេណាធ្វើទៅបិទតែថ្នាំនឹងជាហេតុប៉ុន្តែការដែលយើងជាសះស្បើយនេះគឺដោយសារតែយើងមិនមានរោគយ៉ាងណាមិញព្រះនិព្វានការដែលយើងបានសម្រេចនឹងដោយសារតែវាអស់នៅកត់តណ្ហានឹងឯងប៉ុន្តែក៏យើងមិនអាចវាចាក់នៅអរិយមគ្គបានដែរអាកន្លែងនឹងស្ដាប់ទៅរឿងពិបាកយល់បន្តិចទៀតណាហើយកាលណាសច្ចញ្ញាណដែលបញ្ញាចូលទៅដឹងថាជាសច្ចធម៌មានទុក្ខសច្ចៈជាដើមហើយកិច្ចញ្ញាណបញ្ញាចូលទៅដឹងក្នុងកិច្ចនីមួយនីមួយនៃអរិយសច្ចៈទាំង4ហើយទីបំផុតគឺកតញ្ញាណគឺជាបញ្ញាដែលបានដឹងថាកិច្ចក្តី
ការឃើញនៅក្នុងអរិយសច្ចៈដែលអាត្មាអញបានឃើញហើយបានសម្រេចគ្រប់គ្រាន់ហើយនៅក្នុងសោលសកិច្ចនឹងឯងក៏ប្រព្រឹត្តទៅចប់តែម្ដងទៀតណាបញ្ញានឹងគឺថាដល់ថ្នាក់អរហន្តផលហើយប្រព្រឹត្តទៅក្នុងសច្ចៈទាំង4នឹងឯងដែលជាបរិវត្តដាក់3គុណជាមួយនឹងអរិយសច្ចៈ4ទៅជាអាការៈ12បានព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញាខ្លួនថាជាពុទ្ធក្នុងលោកដោយសារតែព្រះអង្គគឺជាអ្នកឃើញមុនគេអញ្ចឹងខ្ញុំកាលណាខ្ញុំចូលរួមនៅក្នុងចំណុចនៃបញ្ហាវធដែលលោកគ្រូលើកឡើងនៅក្នុងអាការៈ12និងអរិយសច្ចៈ4និងបរិវត្តដាក់3នឹងមានប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណាក៏សូមគោរពជូនដល់លោកគ្រូដើម្បីបំពេញបន្ថែមនៅក្នុងចំណុចនេះសូមអរគុណបាទបាទសូមអរគុណចំពោះលោកគ្រូច័ន្ទហួរទៀតដែលបានចូលរួមឆ្លើយនៅបញ្ហានឹងហើយដោយសារពេលវេលារបស់យើងនៅសល់ប្រហែលជា10នាទីទៀតយើងដល់ពេលត្រូវបញ្ចប់ហើយឥឡូវនេះខ្ញុំបកណាខ្ញុំសូមលើកយកសេចក្តីនឹងតាមព្រះអត្ថកថាទៀតពីព្រោះយើងជាអ្នកសិក្សារៀនសូត្រយើងយកសេចក្តីនឹងតាមព្រះកថាមកដើម្បីបកស្រាយពន្យល់អត្ថាធិប្បាយទាំងអស់គ្នាទៀតនៅក្នុងព្រះកថាបានបញ្ជាក់ប្រាប់សេចក្តីនឹងទៀតបញ្ជាក់ប្រាប់សេចក្តីនឹងថាការព្រះអង្គទ្រង់ឃើញនៅការចាក់ធ្លុះក្នុងសច្ចៈទ្រង់តាំងនៅក្នុងការបដិបត្តិដែលការលើកឡើងនៅការគោរពជាច្រើនក្នុងការបដិបត្តិទើបទ្រង់សំដែងលំដាប់នៃការចាក់ធ្លុះរបស់ព្រះអង្គដោយបទមានអាចថាអិទាំងទុក្ខំអរិយសច្ចន្តិមេភិក្ខវេមនីវិខទាំងឡាយនេះជាទុក្ខអរិយសច្ចជាដើមដោយពាក្យទាំងឡាយនេះទុក្ខអរិយសច្ច1ទុក្ខសមុទយសច្ច1ទុក្ខនិរោធ1ទុក្ខនិរោធគាមនីបរិបទាអរិយសច្ច1ជាការចាក់ធ្លុះដោយទស្សនមគ្គរបស់សច្ចៈទាំង4រមែងសម្រេចក្នុងសេកភុំបាទទស្សនមគ្គនឹងគឺជាការសម្រេចដោយអំណាចនៃសោតាបត្តមគ្គជាទស្សនមគ្គទាំងដោយពាក្យតឡៃថាញៀនគួកំណត់ដឹងមួយគួលះមួយគួធ្វើឲ្យច្បាស់មួយគួចម្រើនមួយជាការចាក់ធ្លុះដោយភីវនីមៈរបស់សច្ចៈ4រមែងសម្រេចក្នុងសេកភពនោះដោយពាក្យទាំងឡាយថាញៀនកំណត់ដឹងហើយមួយលះហើយមួយធ្វើឲ្យចាក់ច្បាស់ហើយមួយចម្រើនហើយមួយជាបច្ចវេគណៈរបស់សច្ចៈ4រមែងសម្រេចក្នុងអសេកភពដូច្នេះចាំយើងមើលសេចក្តីនៅក្នុងគម្ពីរបរិសម្បទាមគ្គកន្ថីនៅគម្ពីរកន្ថីលោកបានបញ្ជាក់បន្ថែមទៀតថាអេថាទស្សនបដិវិធោទេអតិមគ្គញ្ញានំក្នុងបទនេះថាទស្សនបដិវេធៈបានដល់សោតាបត្តមគ្គញ្ញានភីវនីបដិវិធោទេសេសមគ្គញ្ញានតយស្សអតពេតតាតាសៈអសមោហកច្ចសិទ្ធិយាសេសកតញ្ញតាយពេចៈលោកតរៈបរិយានុបណ្ណតាសច្ចញ្ញានទីណងតណ្ណពេលោកតរាយុចតេព្រោះសភាពនៃមគ្គញ្ញាន3ដ៏សេះ
ដែលលោកព្រះអតកថាសម្ដែងហើយដែលបត់ថាភីវនីបរិវេធៈនេះសំបីប្រុភិបនៃមគ្គញ្ញាន3ដ៏សេះជាការដឹងកិច្ចដ៏សេះនិងកិច្ចដែលធ្វើហើយជាកតញ្ញាណដែលការសម្រេចអសមោហកិច្ចភាវៈនៃញាណញាណទាំង3មានសច្ចញាណចម្ដាំជាលោកុត្តរៈទើបសំគួរព្រោះរាប់ចាក់តើងព្រោះរាប់ជាប់តាក់តើងនៅក្នុងលោកុត្តរៈក៏ការកិច្ចញាណត្រូវកាន់យកហើយដោយអំណាចពពភិកញាណរបស់មគ្គនោះនឹងការកតញ្ញាណត្រូវកាន់យកហើយដោយអំណាចនៃបច្ចវេកញាណបច្ចវេកញាណរបស់មគ្គនោះមានសំបីនៃញាណទាំង3មានសច្ចញាណជាដើមជាលោកយៈនិងលោកុត្តរៈតាមការប្រកបបានដោយសមគួរនឹងលោកពញ្ញុលឥឡូវនេះលោកពញ្ញុលពីបរិវត្តដាក់3មានអរិយសច្ចៈនេះតាមប្រតិកថាសិនព្រោះយើងជាអ្នកសិក្សាពធូគឺយើងត្រូវរៀនតាមបត្រៃវិដកអត្តកថារិកាយើងគឺជាអ្នកសិក្សាមិនមែនអ្នកស្ដាប់ទេជាងយើងត្រូវតែឲ្យច្បាស់មានការសម្ដែងយ៉ាងណាយ៉ាងណាលើប្រតិកថាលោកលើកពាក្យថាបរិវត្តដាក់3ទៀតតេបរិវត្តដងយថាភូតញ្ញនទេសនៈមានសភាពប្រព្រឹត្តទៅដោយជុំវិញ3ឈ្មោះថាសភាពប្រព្រឹត្តវិលជុំវិញគឺដោយអសម្មោហកិច្ចឬដោយអារម្មណ៍3ដោយអំណាចនៃការប្រព្រឹត្តទៅ3ពលគឺសច្ចញាណញាណដែលឈានចុះក្នុងអរិយសច្ចកិច្ចចញ្ញាញាណដែលឈានដឹងកិច្ចដែលគួរធ្វើក្នុងអរិយសច្ចកតញ្ញាណញាណដែលឈានដឹងកិច្ចដែលធ្វើឲ្យក្នុងអរិយសច្ចរបស់ញាណនោះមានប្រហេតនោះញាណនោះឈ្មោះថាមានបរិវត្តដាក់3ក៏ក្នុងបទថាតេបរិវត្តដាក់នេះយថាភូតញ្ញាណញាណដែលដឹងតាមសភាពពិតក្នុងសច្ចៈ4យ៉ាងនេះនេះទុក្ខអរិយសច្ចនេះទុក្ខសមុទយអរិយសច្ចនេះទុក្ខនរតអរិយសច្ចនេះទុក្ខនរតគាមនីបដិបទាអរិយសច្ចឈ្មោះថាសច្ចញាណកតពកិច្ចជាអ្នកណញ្ញាណញាណគឺការដឹងកិច្ចដែលគួរធ្វើក្នុងសច្ចៈ4ទៅនោះនោះឯងយ៉ាងនេះថាទុក្ខដែលញាណគួរកំណត់ដឹងសមុទយញាណគួរលះនរតហៈដែលញាណគួរធ្វើឲ្យច្បាស់មគ្គដែលញាណគួរចម្រើនឈ្មោះថាកិច្ចញាណកតភាវៈជាអ្នកណញ្ញាណញាណគឺការដឹងភាវៈដែលកិច្ចនោះបានធ្វើឲ្យក្នុងសច្ចៈ4យ៉ាងនេះថាទុក្ខដែលញាណកំណត់ដឹងហើយសមុទយដែលញាណលះហើយនិរោធដែលញាណកំណត់ធ្វើឲ្យច្បាស់ហើយមគ្គដែលញាណចម្រើនហើយឈ្មោះថាកតញ្ញាណបទថាទ្វាទេសាការੰមានអាការៈ12ឈ្មោះថាមានអាការៈ12ព្រោះអត្តអាការៈ12របស់ញាណនោះមានដោយអំណាចនៃអាការៈរបស់វត្តៈនីមួយៗនៅក្នុងសច្ចៈនីមួយៗរបស់សច្ចៈ4នោះឯងនឹងអញ្ចឹងគឺក្នុងបរិវត្តៈ3នឹងត្រូវកើតនៅក្នុងអរិយសច្ចៈទាំង4នឹងដូច្នេះ3 4ដងវា12អញ្ចឹងគ្រូចាស់នោះណាដែលលោកបយលនឹងចឹងបាទបតតាញាណទេសនងទេសនៈពលកញ្ញាដែលកើតឡើងដោយអំណាចនៃសច្ចៈ4ទៅនោះ
ដែលមានភាពប្រព្រឹត្តទៅវិល3មានអាការៈ12សរុបមកគឺញាណដែលមានសច្ចញាណជាដើមនៅក្នុងញាណនីមួយៗដែលប្រព្រឹត្តទៅក្នុងសច្ច4ឈ្មោះថាបរិវត្ត13មានអាការៈ12គឺញាណ3គុណនឹងសច្ច4វាស្មើនឹងបរិវត្ត13និងមានអាការៈ12បរិញ្ញយបហាតពៈសច្ចកតពៈភេវតពីនឹងវសេនាពេចត្តារោវតានិត្រាស់អរិយសច្ចៈទុក4ប៉ុណ្ណោះសំបីដោយអំណាចនៃធោដែលញៀនគូកំណត់ដឹងនៃធោដែលញៀនគូលះនៃធោដែលញៀនគូធ្វើឲ្យចាស់ច្បាស់និងនៃធោដែលញៀនគូធ្វើឲ្យចម្រើនសច្ចាភិសមយកាលស្មឹងហេអេតេសុចតោសុញាណេសុអេកេកាសៈអេកិកនេបរិញ្ញាបហាណងសច្ចកិរិយេភីវនីតេអេតានិបរិញ្ញាទីនិចតរិកិច្ចានិវតានិកកិច្ច4យ៉ាងមានបរិញ្ញាកិច្ចជាដើមទាំងនេះគឺបរិញ្ញាបហាណៈសច្ចកិរិយាភីវនៈរមែងលោកពោតុកក្នុងគណៈតែមួយក្នុងញានទាំង4នេះរបស់ញានមួយមួយនៅក្នុងការត្រាស់ដឹងនៅអរិយសច្ចបាទហ្នឹងគឺព្រះតកថាហើយនៅមានសេចក្តីក្នុងកថាវត្ថុសេចក្តីក្នុងគម្ពីរគន្ធ័យអីជាច្រើនទៀតដែលត្រូវពន្យល់ជាប់តាក់ទើនៅក្នុងបរិវត្ត13និងអាការៈ12យ៉ាងណាយ៉ាងណាចាប់យើងសន្ទនាបន្តក្នុងថ្ងៃស្អែកទៀតដោយសារពេលនេះពេលវេលារបស់យើងក៏បានមកដល់ទីបញ្ចប់ពីម៉ោង8ដល់ម៉ោង10ជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍កម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនាការផ្សាយរបស់ពុទ្ធកម្មឌុសភីនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលមានការសន្ទនាជាប់តាក់ទងជាមួយនឹងបត្រៃវដកប្រតិកថាដីកាជាពិសេសគឺក្នុងព្រះអភិធម្មដូច្នេះបុណ្យកុសលដែលកើតឡើងនៃការសន្ទនាក្នុងថ្ងៃនេះជាថ្ងៃអាសាឡហបូជាជាថ្ងៃកំណើតនៃប្រធោទានខ្ញុំបកណ្ណាខ្ញុំសូមបួងសួងដល់គុណបុណ្យប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមអភិបាលថារសាប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់សូមបរិបូរដោយយុវណៈសុខៈបលៈនិងសូមបានជាបច្ច័យឃើញជាច្បាស់នៅព្រះនិព្វានដរាបដាមិនទាន់បានឃើញនៅព្រះនិព្វានទេសូមជាបុគ្គលចម្រើនដោយគុណធម៌សមាទិដ្ឋិបរិបូរណាយុវណៈសុខបលៈហើយសូមអបនិស័យនៃប្រធាននេះបានជាបច្ច័យនៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាខ្ញុំបកណ្ណាខ្ញុំទាំង3នាក់សូមនមស្ការក្រាបថ្វាយបង្គំនិងសូមជម្រាបលាសាពេសាកាសូមថ្លែងអំណរប្រគុណនិងអរគុណដ៏ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនារបស់ពុទ្ធិកបណ្ឌិតសភានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសូមប្រកាសណាគ្រប់ព្រះអង្គពុទ្ធបរិស័ទនិងយុវជនគ្រប់រូបរងចាំស្ដាប់រៀងរាល់ថ្ងៃតាមពេលវេលានិងម៉ោងដរដែរសូមសត្វលោកទាំងឡាយបានប្រកបដោយសេចក្តីសុខជានិច្ចនិរន្តររៀងទៅសូមអរប្រគុណនិងអរគុណ